បច្ចេកវិទ្យាអាប់ដេតទេសូមសាគុំណាសាធ្វើបច្ចុប្បន្នភាពតាកតូនទៅនឹងបញ្ជូនយានអវកាសទៅយកអាចផ្កាយតម្លៃរាប់ម៉ឺនកោដលានដុល្លារអាមេរិកនៅក្នុងពេលថ្មីៗនេះភ្នាក់ងារអវកាសណាសារបស់អាមេរិកបានធ្វើបច្ចុប្បន្នភាពអំពីបេសកកម្មនៅក្នុងការបញ្ជូនយានអវកាសទៅអូអាចផ្កាយដែលគេជឿជាក់ថាសម្បូរដោយរ៉ែដែកដ៏មានតម្លៃដូចជាមាសដែកថែបនិងនីកែលមកភពផែនដីប្រភពពីសារព័ត៌មាន Unilad បានបន្តថាអាចផ្កាយដែលមានតម្លៃរាប់ម៉ឺនកោដលានដុល្លារអាមេរិកនោះគឺមានឈ្មោះថា 16K ហើយគេប៉ាន់ប្រមាណថាវាមានចម្ងាយប្រហែលជា 2.5000 លានម៉ៃពីផែនដីអាចផ្កាយដែលមានឈ្មោះថា 16K ដ៏ធំសម្បើមនោះគឺមានប្រវែងលាតសន្ធឹងប្រហែលជា226គីឡូម៉ែត្រពោលគឺប្រហែលទៅនឹងប្រវែងពីរាជធានីភ្នំពេញទៅកាន់ខេត្តសៀមរាបអ្នកវិទ្យាសាស្ត្របាននឹងកំពុងតែរៀបចំដើម្បីប្រកាសថាយានអវកាសរបស់ខ្លួនអាចធ្វើដំណើរទៅដល់អាចផ្កាយនោះដើម្បីយកវាមកផែនដីនិងធ្វើការសិក្សាពីព្រោះវាអាចជួយឲ្យអ្នកវិទ្យាសាស្ត្រដឹងបន្ថែមទៀតអំពីស្នូលភពនិងថាតើភពផែនដីកើតឡើងយ៉ាងដូចម្តេចបើតាមការអាប់ដេតចុងក្រោយគឺថាយានអវកាសនោះគឺបានបើកមុខងារហោះហើរពេញលេញហើយហើយកំពុងតែធ្វើដំណើរឆ្ពោះទៅរកអាចផ្កាយនោះហើយចំណាយពេល2ឆ្នាំទាក់ទាញយកទិន្នន័យសំខាន់ៗបេសកកម្មនៅក្នុងការនាំយកអាចផ្កាយនោះមកវិញគេរំពឹងថានឹងបញ្ចប់នៅក្នុងឆ្នាំ2031គម្រោងដែលមានមហិច្ឆតាដ៏ធំនេះបានធ្វើឲ្យមនុស្សជាច្រើនងឿងឆ្ងល់ថានឹងមានអ្វីកើតឡើងនៅពេលអាចផ្កាយនោះមកដល់ផែនដីហើយអ្នកខ្លះលើកឡើងថាវាអាចនឹងធ្វើឲ្យមនុស្សគ្រប់រូបខ្លាចជាអ្នកមានឬក៏ធ្វើឲ្យសេដ្ឋកិច្ចពិភពលោកដួលរលំក៏ថាបានដែរក្រុមហ៊ុន Microsoft គ្រោងវិនិយោគទឹកប្រាក់ជាង 3,000 លានដុល្លារអាមេរិកសម្រាប់សេវាកម្ម Cloud និង AI ក្នុងប្រទេស USA ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិក Microsoft បានប្រកាសថាខ្លួននឹងវិនិយោគទឹកប្រាក់ប្រមាណជា 3.20 ពាន់លានដុល្លារអាមេរិកដើម្បីពង្រីកហេដ្ឋារចនាសម្ព័ន្ធ Cloud និងបញ្ញាសិប្បនិម្មិតឬ AI ក្នុងប្រទេស USA សម្រាប់រយៈពេល2ឆ្នាំនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នេះគឺជាការវិនិយោគដ៏ធំបំផុតរបស់ Microsoft រហូតមកដល់ពេលបច្ចុប្បន្ននៅក្នុងប្រទេស USA ហើយមានគោលបំណងលើកកម្ពស់ការប្រកួតប្រជែងរបស់ប្រទេសតាមរយៈការបណ្ដុះបណ្ដាលមនុស្សប្រមាណជា 250,000 នាក់ក្នុងជំនាញ AI ដែលត្រូវទៅនឹង 2.4% នៃចំនួនប្រជាជនសរុបប្រធានក្រុមហ៊ុន Microsoft លោក Brad Smith បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការប្រកាសនេះហួសពីបច្ចេកវិទ្យាវាជាការបដិញ្ញាចិត្តនៅក្នុងការធានាឲ្យមានការចូលប្រើប្រាស់យ៉ាងទូលំទូលាយនៅឧបករណ៍និងជំនាញដែលត្រូវការសម្រាប់ប្រជាជននិងសេដ្ឋកិច្ចរបស់ប្រទេស USA ដើម្បីរីកចម្រើននៅក្នុងយុគសម័យ AI ដើម្បីជាផ្នែកមួយនៃការវិនិយោគក្រុមហ៊ុន Microsoft បាននិយាយថាខ្លួននឹងដាក់ពង្រីកបន្ទះ chip GPU ប្រមាណជា 20,000 បន្ទះបន្ថែមទៀតនៅឯមជ្ឈមណ្ឌលទិន្នន័យ USA របស់ខ្លួនគឺនៅ Sandviken, Kawol និង Staffanstorp ជាដើមក្រៅពីប្រទេស USA ក្រុមហ៊ុន Microsoft បានបដិញ្ញាចិត្តនៅក្នុងការជំរុញអនុម័ត AI ជាច្រើនបន្ថែមទៀតនៅទូទាំងតំបន់ Nordic ដែលរួមមានប្រទេស Denmark, Finland, Iceland និង Norway គួរជម្រាបជូនថាលោក Smith គ្រូនឹងជួបជាមួយនឹងនាយរដ្ឋមន្ត្រី USA គឺលោក Ask Christensen នៅ @.com ក្នុងសប្តាហ៍នេះគណៈដែលព័ត៌មានលម្អិតផ្សេងទៀតគឺមិនត្រូវបង្ហាញឡើយនោះទេអ្នកវិទ្យាសាស្ត្រចិនអភិវឌ្ឍបានឈីបមានល្បឿនឆ្លើយតបលឿនជាងគេមួយនៅទូទាំងពិភពលោកក្រុមអ្នកវិទ្យាសាស្ត្រមកពីសាកលវិទ្យាល័យស៊ីងហួរនៃទីក្រុងប៉េកាំងប្រទេសចិនបានធ្វើការអភិវឌ្ឍបាននៅបន្ទះឈីបថ្មីដាក់ឈ្មោះហៅថា Tiamuk ដែលមានសមត្ថភាពគណនេយ្យរូបភាពបានលម្អលឿនហើយអះអាងថាមានលម្អឆ្លើយតបលឿនជាងគេបង្អស់មួយបន្ទះឈីបថ្មីនេះគឺត្រូវបានយកលំនាំតាមគូក្បាលមនុស្សតែម្ដងដើម្បីសម្រេចបាននូវលទ្ធផលដ៏ល្អប្រសើរជាងគេទូទាំងពិភពលោកនេះជាមួយនឹងការវិភាគទិន្នន័យចំនួន2ផ្នែកមួយសម្រាប់ការសម្គាល់និងមួយទៀតសម្រាប់ឆ្លើយតបបានយ៉ាងឆាប់រហ័សក្រុមអ្នកវិទ្យាសាស្ត្របានឆ្លើយតបថា
ឈីបនេះគឺមានសមត្ថភាពទទួលបានល្បឿនឆ្លើយតបខ្ពស់បំផុតដល់ទៅ 10,000 ដងនៅក្នុង1វិនាទីហើយលំហូរទិន្នន័យគឺត្រូវបានកាត់បន្ថយប្រមាណជា 90% បើប្រៀបធៀបទៅនឹងឈីបឆ្លើយតបរូបភាពទូទៅពីមុននោះហេតុដូច្នេះហើយបន្ទះឈីបថ្មីដែលមានសមត្ថភាពក៏ដូចជាមានអត្ថប្រយោជន៍ខ្លាំងសម្រាប់បំពាក់លើរថយន្តបើកបរដោយខ្លួនឯងនិងប្រព័ន្ធការពារនានានៅផ្នែកយោធាព្រោះតែវាអាចឆ្លើយតបបានឆាប់រហ័សបែបនេះក្រុមអ្នកវិទ្យាសាស្ត្របានប្រាប់ទៅក្រុមអ្នកសារព័ត៌មាននៅក្នុងប្រទេសចិនថាឈីបថ្មីនេះត្រូវការពេលតែ 0.1 មីលីវិនាទីតែប៉ុណ្ណោះដើម្បីឆ្លើយតបទៅនឹងឧបសគ្គនៅពេលដែលបំពាក់លើរថយន្តបើកបរដោយខ្លួនឯងស្របពេលទៅនឹងដែល sensor កាមេរ៉ាទូទៅត្រូវការចំណាយពេលខ្ទង់30មីលីវិនាទីដើម្បីឆ្លើយតបទៅនឹងឧបសគ្គទាំងអស់នោះសូមអរគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Update Today